បាទគោរពសូមជម្រាបសួរទៅដល់ឪពុកម្ដាយបងប្អូនក៏ដូចជាបាទប្រជាកសិករទាំងអស់បាទដែលតែងតែតាមដានរាល់ការបង្ហោះក៏ដូចជាបាទការចែករំលែកទាក់ទងទៅនឹងវីដេអូឃ្លីបបច្ចេកទេសកសិកម្មបាទជាមួយនឹងខ្ញុំបាទកំឡុងជាអ្នកបច្ចេកទេសបាទក្នុងក្រុមហ៊ុនហ៊ុយយុន Agriculture អញ្ចឹងអរគុណជួបជាមួយនឹងខ្ញុំបាទនៅវីដេអូឃ្លីបបាទថ្មីមួយទៀតទាក់ទងទៅនឹងបាទដំណាំទឹកឯនដែលជាទូទៅជាកសិករយើងកំពុងតែមានការអាចនឹងថាកាត់ផ្លែខ្លះឬក៏កំពុងតែថែទាំផ្លែនៅដំណាក់កាលចុងក្រោយប៉ុន្តែអ្វីដែលកន្លងមកនេះគឺប្រមាណបងប្អូនមួយចំនួនមានការស្វែងយល់ក៏ដូចជាមានការយល់ដឹងទៅលើបច្ចេកទេសមួយចំនួនទៅលើបាក់ការកាត់តតែមិនឬក៏យើងនិយាយបានថាតកតងទៅនឹងពេលវេលានៃការថែទាំរក្សានៅក្រោយពេលប្រមូលផលហើយអញ្ចឹងសម្រាប់ថ្ងៃនេះគឺបាក់ខ្ញុំបាទនឹងជាសារមួយក៏ដូចជាការផ្ដាំផ្ញើតកតងទៅនឹងបាក់រដូវកាលបន្តបន្ទាប់តកតងទៅនឹងការថែទាំបាក់ក្រោយពេលប្រមូលផលហើយតកតងទៅនឹងដំណាំទាំងឯងដែលជាកសិករមួយចំនួនគឺលោកប្រកាសជាបាក់មានការយកចិត្តទុកដាក់ទៅលើការកាត់តតែមែកទៅលើការសម្អាតចំការតកតងទៅនឹងការភ្ជួរឬក៏អ្នកខ្លះក៏អាចនឹងធ្វើការកាត់ដោយប្រើម៉ាស៊ីនកាត់ស្មៅមួយចំនួនធំទៀតគឺយើងប្រើប្រភេទគេហៅថាថ្នាំបាញ់កម្ចាត់ឬក៏សម្រាប់ស្មៅជាដើមជាការល្អមែនទែនសម្រាប់បាទវីដេអូនេះចែកជូនទៅដល់ឪពុកម៉ែបងប្អូនទូទាំង25ខេត្តក្រុងជាពិសេសឪពុកម៉ែបងប្អូននៅខាងប៉ៃលិននៅខាងបាត់ដំបងបាទដែលកំពុងតែមកមានយកខ្លាំងទៅលើការប្រមូលផលលើតង្ហែនថ្ងៃនេះផងដែរគឺខ្ញុំមាន2ចំណុចធំធំដែលជាការចែករំលែកជូនហើយជាសារមួយផ្ដាំផ្ញើទៅដល់ពុកម៉ែបងប្អូនទាក់ទងទៅនឹងការមិនអាចធ្វើប្រហែលបាននៅពេលដែលយើងប្រមូលផលហើយអ្វីត្បិតតែជាដំណាំមួយដែលយើងមានការបជាបាទបជាឲ្យវាផ្លែហើយក៏យើងបានប្រមូលផលហើយយើងបេះបាទទៅលក់ទៅកាន់ទីផ្សារបន្ទាប់ពីយើងបានប្រាក់កម្រៃមួយចំនួនក្តីឬក៏តិចច្រើនក្តីអាស្រ័យទៅតាមពុកម៉ែបងប្អូនដែលតែតែមានការធ្វើទៅតាមផ្ទៃដីចំការរៀងខ្លួននឹងបាទជាឱកាសល្អគឺឆ្លៀតគេហៅថាយកប្រាក់កម្រៃមួយចំនួនមកធ្វើការសម្អាតចំការដើម្បីបាទជាការសាងមួយតកតងទៅនឹងការបាក់បណ្ដោះនៅកោសិកាកម្លាំងនៃធម្មពលថ្មីសម្រាប់ការកកើតសម្រាប់ការបែកខ្នែងបែកមែកផ្សេងផ្សេងនឹងនៅរដូវកាលបន្ទាប់សម្រាប់ពុកម៉ែបងប្អូនដែលនឹងត្រៀមធ្វើការបជាបន្ទាប់ទៀតតតងទៅនឹងចំណុចនេះផងដែរគឺអ្វីដែលយើងតែអង្កេតឃើញបាទនៅពេលដែលយើងប្រមូលផលរួចបាទមែកមួយចំនួនត្រូវបានរយះត្រូវបានបាក់ត្រូវបានបំផ្លាញដោយសត្វល្អិតផ្សេងៗអញ្ចឹងជាកត្តាមួយដែលខ្ញុំចង់ជម្រាបជូនថាក៏បីក៏ដូចជាមានការស្វែងយល់អំពីការកាត់តតែមែកបាទការកាត់តតែមែកអញ្ចឹងការកាត់តតែមែកនេះវាមានអត្ថប្រយោជន៍ក៏ដូចជាបាទតួនាទីសំខាន់ក្នុងការធ្វើឲ្យដើមមកវាមានគេហៅថាភាពស្រាលឬក៏មានផលិតភាពក្នុងការបាទជួយសន្សំសំចៃទៅលើការស្រូបយកសារធាតុចិញ្ចឹមផ្សេងៗឬក៏ជាសារធាតុទឹកសារធាតុផ្សេងៗដែលវាបញ្ជូនទៅឲ្យផ្នែកនៃមែកផ្នែកនៃស្លឹកបន្ទាប់មានការកាត់តតែមែកនៅក្នុងចំណុចនោះផងដែរអ្វីដែលយើងគិតឃើញថាពុកម៉ែបងប្អូនប្រកាសជាបាទជ្រើសរើសយកប្រភេទដែលនរណាដែលមានមុខកាត់ម៉ូតល្អហើយនៅក្នុងនោះក៏មានបាទ
មែកតូចឬក៏មែកធំឬក៏មែកដែលបាក់ស្រាប់ហើយដែលយើងពុំទាន់បានធ្វើការកាត់អាឲ្យបានស្អាតនោះយើងក៏តែងតែគេហៅថាយកប្រភេទនៃខ្លាញ់គោឬក៏ប្រភេទប្រេងម៉ាស៊ីនជាដើមនោះទៅលាបបាទអញ្ចឹងតកតងទៅនឹងបញ្ហានៃការលាបទាំងអស់នេះជាការចែករំលែកបាទរបស់ខ្ញុំបាទមួយតកតងទៅនឹងបាទអ្វីដែលមានប្រសិទ្ធភាពហើយក៏វាជាបាទផ្នែកមួយត្រឹមត្រូវក្នុងការធ្វើកសិកម្មហើយក៏ជួយក្នុងការកាត់បន្ថយរាល់បញ្ហាផ្សេងៗដែលពុកម៉ែបងប្អូនពិបាកក្នុងការរកនឹងគឺបាទតកតងទៅនឹងប្រភេទនេះដីបាទដែលជាទូទៅយើងឲ្យឈ្មោះថាដីឡែងឬក៏ប្រភេទដីដែលស្អិតហ្នឹងឯងទី2នៅពេលដែលពុកម៉ែបងប្អូនបាទពិបាកក្នុងការរកនៅជាបាទផ្សេងៗគឺនៅក្នុងនៃកសិកម្មសម្រាប់ការលាបមុខកាត់បាទក្រៅពីយើងយកប្រភេទខ្លាញ់គោយើងអាចជ្រើសរើសប្រភេទនៃម្សៅកបោកសិកម្មបាទអញ្ចឹងយើងឃើញហើយថាបច្ចុប្បន្នការស្វែងយល់ទៅលើម្សៅកបោកសិកម្មនេះច្រើនមែនទែនតែអ្វីដែលពិសេសសម្រាប់ផ្នែកបងប្អូនដែលពិបាកក្នុងការរកអាចជ្រើសរើសនៅប្រភេទម្សៅកបោកសិកម្មបាទ PM អាចធ្វើការលាបជាមួយមុខកាត់ដោយគ្រាន់តែលាយជាមួយនឹងល្បាយទឹកហុកហើយធ្វើការលាបចំណុចបន្ទាប់តាក់ទងទៅនឹងនៅពេលដែលយើងប្រមូលផលហើយគឺយើងជិះបំផុតទៅរឿងការកាត់ស្មៅឬក៏ការរៀបចំមែករៀបចំពពុះគេហៅថាសំរាមឬក៏កាត់សំណល់ដែលឥតប្រយោជន៍ក្នុងជំការហ្នឹងតែងតែប្រមូលកោជាគំនរអាចដល់រហូតដល់ការដុតឬក៏ខ្លះមួយចំនួនអាចជាមានជារំដៅក្នុងការប្រមូលកោធ្វើជាបាក់ប៉ុស្ជីផងដែរអញ្ចឹងជាការចែករំលែកមួយសម្រាប់ពុកម៉ែបងប្អូនដែលមានផ្ទៃដីបាក់ដែលដាំដុះទៅលើតង្ហែនេះផងដែរគឺពីខ្ញុំបាទសូមចាត់ថាគុំធ្វើការដុតបាទដែលវាជាផលប៉ះពាល់មួយទៅដល់ដើមតង្ហែនរបស់យើងធំហើយក៏ជាផលប៉ះពាល់មួយនៅក្នុងការបំផ្លាញបាក់ងាប់ទៅលើប្រភេទជីវៈចម្រុះផ្សេងៗដែលជាជីវៈចម្រុះដែលមានប្រយោជន៍នៅក្នុងដីអញ្ចឹងក្រៅពីយើងបាក់បានរៀបចំក្នុងការជ្រើសរើសទៅលើការកោជាគំនោអ្វីដែលដើម្បីឲ្យការសំណល់ស្រស់ឬក៏ការសំណល់ពុតផ្សេងៗដែលនៅក្នុងចំការរបស់ម៉ែបងប្អូនមានមិនថាតែការសំណល់ជាស្លាប់ឬជាមែកឬក៏ជាស្មៅដែលពុកម៉ែបងប្អូនបានធ្វើការកាត់ឬក៏ធ្វើការព្យួរក្តីហ្នឹងដើម្បីឲ្យសុវត្ថិភាពទៅដល់ដីរបស់យើងដើម្បីសុវត្ថិភាពទៅដល់ចំការក៏ដូចជាបាទប្រព័ន្ធនៃការលូតលាស់នៃតង្ហែនយើងក៏បីមានការស្វែងយល់អំពីការប្រើប្រាស់ម្សៅកបោកសិកម្មដូចគ្នាដែលជាទូទៅខ្ញុំបានជម្រាបជូនពីអត្ថប្រយោជន៍ទាក់ទងទៅនឹងភាពនៃការមានសក្តានុពលនៃការជួយទៅដល់ចំការរបស់ពុកម៉ែបងប្អូនទាក់ទងទៅនឹងសម្បូរទៅដោយពពុះសត្វល្អិតពពុះកណ្ដៀរឬក៏ក្រុមនៃម៉ូតូដែលជាភាសាមួយដែលជាកសិករយើងអ្នកខ្លះក៏ថាទៅកើក្នុងរឹសឬក៏តកតងទៅនឹងប្រភេទនៃសារធាតុពុលផ្សេងៗដែលនៅក្នុងដីនឹងយើងមិនអាចសម្គាល់ឬក៏មិនអាចពិនិត្យដោយផ្នែកទៅទេបាននឹងប្រសិទ្ធភាពនៃការប្រើប្រាស់ម្សៅកបោកសិកម្មប្រៀបដូចជាការការពារទៅលើបាក់អង្គគរឬក៏ប្រព័ន្ធភាពសាមទៅលើដីដើម្បីទប់ស្កាត់ការពារជំងឺហើយនឹងសម្លាប់មេរោគក៏ដូចជាការរក្សាទៅលើបាទអាស៊ីតបាសរបស់ដីឲ្យនៅមានភាពថិតថេរក្នុងការស្រូបក្នុងការបញ្ជូនរាល់សារធាតុផ្សេងៗទៅឲ្យដើមមែកស្លឹកផ្លែផ្កាផងដែរបាទចំណុចបន្ទាប់ដែលជាចំណុចចុងក្រោយដែលខ្ញុំបាទនឹងធ្វើការជម្រាបជូនទៅដល់ពុកម៉ែបងប្អូន
តាក់ទងទៅនឹងការបាទបំពេញទៅលើសារធាតុចិញ្ចឹមដែលភាសាកសិករគ្រូជីពុកម៉ែបងប្អូនហ្នឹងលោកប្រើពីមួយគឺធ្វើការទិញជីពីទីផ្សារមកដើម្បីធ្វើការកប់ឬក៏យើងនិយាយថាដាក់ជីទៅពេលប្រមូលផលហើយឬក៏ដើមរដូវក្នុងការធ្លាក់ភ្លៀងក្នុងចន្លោះខែខាងមុខបន្តបន្ទាប់នេះប្រជាកសិករប្រកាសជាតាមហៅថាឃើញថាអ៊ំឬក៏ឪពុកមីងនៅជិតផ្ទះហ្នឹងគាត់ទិញប្រភេទជីណាមួយមកប្រើអញ្ចឹងមានន័យថាគាត់តែងតែមើលគេហៅថាមិនដាំឬក៏មើលតាមគ្នាថាតើគាត់ទិញអីយកមកប្រើបាទអញ្ចឹងសម្រាប់ជីសាមួយទៅដល់ពុកម៉ែបងប្អូនដែលខ្ញុំចង់ចែករំលែកហ្នឹងគឺតាក់ទងទៅនឹងភាពយល់ដឹងទៅលើបាទការដាក់ឲ្យត្រូវទៅតាមពេលវេលាគឺជាការជ្រើសរើសនៅប្រភេទសារធាតុចិញ្ចឹមជាប្រភេទនៃការដាក់ចំណែកខាងក្រោមតាមរយៈការកប់ដែលស្រុកឬជាបញ្ជូនសារធាតុចិញ្ចឹមផ្សេងៗទៅតាមរយៈឫសបាទទៅដល់ស្លឹកឬជាផ្លែផ្កាហ្នឹងតាក់ទងទៅនឹងការជ្រើសរើសនៅប្រភេទនៃជីក្របហ្នឹងគឺពុកម៉ែបងប្អូនត្រូវសម័យឃើញថាបើសិនជាបាទតង្កែនឬក៏ជាប្រភេទបាទទុរេនឬក៏ជាប្រភេទដំណាំដែលមានអាយុកាលចាប់ពីគេហៅថា1ឆ្នាំឬក៏2ឆ្នាំឡើងទៅឬក៏ជាភាសាមួយទៀតដែលពុកម៉ែបងប្អូនថាជាដំណាំការឈើហូបផ្លែបាទឈើឬក៏ដំណាំដែលផ្ដល់ទិន្នផលតាមរយៈផ្លែទាំងអស់ហ្នឹងមានអាយុកាលវែងអញ្ចឹងកណ្ដាតែមានអាយុកាលវែងយើងក៏ត្រូវការជ្រើសរើសប្រភេទនៃសារធាតុចិញ្ចឹមជីទាំងអស់ហ្នឹងដែលមានគុណភាពក្នុងការបញ្ជូនក្នុងការរក្សានៅក្នុងដីហ្នឹងឲ្យមានតុល្យភាពមួយក្នុងការរស់ក្នុងការបាទចិញ្ចឹមឲ្យបានត្រឹមត្រូវតាមអ្វីដែលជាភាពត្រូវការនៃរុក្ខជាតិតាមយុគនីមួយៗអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនខ្លះលោកគ្រាន់តែលើទៅពាក្យថាជីដាក់បានប៉ុណ្ណេះខែប៉ុណ្ណោះខែហើយមួយឆ្នាំដាក់ប្រមាណដងអីប្រមាណដងហ្នឹងបាទសម្រាប់ជីពេលវេលាដែលល្អដែលខ្ញុំបានចែករំលែកនេះគឺសូមឲ្យពុកម៉ែបងប្អូនត្រូវដឹងថាប្រភេទជីធំធំមាន2ដែលទី1គេឲ្យឈ្មោះថាជីសបនិមិត្តហ្នឹងហើយទី2ជាប្រភេទជីធម្មជាតិអញ្ចឹងយើងដឹងហើយថាប្រភេទធម្មជាតិវាសម្បូរទៅដោយក្រមនៃធាតុអាហារទាំង12ហើយក្នុងនោះផងដែររុក្ខជាតិវាចាំបាច់ត្រូវការប្រភេទនៃទាំង12ហ្នឹងដើម្បីទៅទ្រទ្រង់ដើម្បីទៅសាងនៅមែកសាងនៅធម្មពលផ្សេងៗដើម្បីផលិតការកកំណើតឲ្យជាជីវការផ្លែបានហ្នឹងជាផុតទៅលើបញ្ហាការឆ្កើជំងឺឬក៏ការបំមិនធន់ទៅនឹងអាកាសធាតុជាដើមអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលទស្សនានៅវីដេអូឃ្លីបនេះខ្ញុំបានចែករំលែកទៅលើប្រភេទនៃជីដែលមាន NPK ជាប្រភេទធម្មជាតិសុទ្ធ 100% ដែលមាន N4P4K4 ហើយនិងមីក្រូសារធាតុរួមទាំង9ទៀតដែលមាននៅក្នុងនោះដើម្បីយកទៅប្រើប្រាស់ទៅលើប្រភេទដំណាំតង្កែនហើយក៏ជាបាទផ្នែកមួយសម្រាប់ការត្រួតត្រងក្នុងការផលិតលើធម្មពលជាគោលសម្រាប់ការឲ្យពុកម៉ែបងប្អូនបាទចាក់អមូនបាទទាញការក៏ដូចជាថែរក្សាក្តាប់ផ្លែនឹងគឺมันមានផលប៉ះពាល់ក៏ដូចជាมันមានបាទឧបសគ្គនៃការរុះការរុយច្បាប់អញ្ចឹងសម្រាប់ពុកម៉ែបងប្អូនមួយចំនួនលោកស្គាល់ហើយថាជីដែលមាន N4P4K4 នោះគឺជាប្រភេទជីអ្វីអញ្ចឹងសម្រាប់ថ្ងៃនេះគឺមានឈ្មោះថាដែលជាជីដែលខ្ញុំបាននឹងឃើញនៅខាងក្រោយក្នុងរបស់ខ្ញុំជាប្រភេទ B ពណ៌បៃតងហ្នឹងជាប្រភេទបាទជីធម្មជាតិសុទ្ធ 100% ដែលមានការផលិតដោយកូនខ្មែរក្នុងស្រុកខ្មែរយើងដោយផ្ទាល់ដែលមានឈ្មោះថា PN
អញ្ចឹងពុកម៉ែបងប្អូនមួយចំនួនលោកបានប្រើប្រាស់លោកប្រកាសជាដឹងពីគុណភាពហើយនឹងពីការទទួលខុសត្រូវសម្រាប់ពីខាងក្រុមហ៊ុនវិយុនកសិកម្មហើយក៏មានបាទគេហៅថាជាការជួយទំនុកបំរុងផ្សេងៗតកតងទៅនឹងការប្រឹក្សាយោបល់តកតងទៅនឹងការជួយថែទាំទៅលើការពិនិត្យវិច័យទៅលើការផ្ដល់ថ្នាំមួយចំនួនតកតងទៅនឹងការបញ្ជាឬក៏ការថែទាំផ្សេងៗអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលតាមដានស្ដាប់នៅការចែករំលែកពីខ្ញុំបាទថ្ងៃនេះគឺជាសារមួយសម្រាប់ពុកម៉ែបងប្អូនដែលមានការបេះផ្លែប្រមូលផ្លែហើយបាទកុំភ្លេចបាទធ្វើការកាត់តែមែកធ្វើការសម្អាតចម្ការហើយកុំភ្លេចផ្ដល់ចំណីឬថាផ្ដល់សារធាតុចិញ្ចឹមនឹងទៅឲ្យបាទដំណាំរបស់ពុកម៉ែបងប្អូនដែលកំពុងតែបាទប្រមូលផលហើយអញ្ចឹងសង្ឃឹមថាបាទពុកម៉ែបងប្អូននឹងជួយបាទចែករំលែកស៊ែរនៅវីដេអូនេះដើម្បីទៅដល់បាទពុកម៉ែបងប្អូនទីទៀតជាកសិករដែលកំពុងធ្វើដំណាំកណ្ដៀងឬក៏អាចទៅជាបងប្អូនមួយចំនួនដែលកំពុងតែយល់ថាតើគួរជ្រើសរើសប្រភេទជីណាដែលជាប្រភេទជីដែលមានគេហៅថាគុណភាពច្បាស់លាស់មានកម្រិតនៃសារធាតុចិញ្ចឹមត្រឹមត្រូវហើយក៏មានការទទួលខុសត្រូវតទៅនឹងការពិគ្រោះយោបល់ពិសេសបាទពេលនេះខ្ញុំបាទក៏សូមបាទអរគុណសម្រាប់ពុកម៉ែបងប្អូនទាំងអស់ដែលតាមដានទស្សនានៅវីដេអូនេះបាទសូមអរគុណ។